ព្រឹកថ្ងៃអាទិត្យទី7ខែឧសភាឆ្នាំ2007នេះគណៈប្រតិភូមនុស្សធម៌មូលនិធិយាយ៉ាសាន់សាឡាមនៃប្រទេសម៉ាឡេស៊ីប្រមាណជា40រូបដឹកនាំដោយតេតូហាជីហារីសហ្វាស៊ីឡាបានអញ្ជើញមកដល់ប្រទេសកម្ពុជានិងបានចូលជួបសម្ដែងការគួរសមជាមួយនឹងឯកឧត្តមតេតូស្រីហាសាន់ម៉ាលិកអាចអគ្គរដ្ឋទូតសហព័ន្ធម៉ាឡេស៊ីប្រចាំកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមតេតូស្រីហាសាន់ម៉ាលិកអាចអគ្គរដ្ឋទូតសហព័
ចំពោះគណៈប្រតិភូមុនិធិយាយាសាន់សាឡាមដែលបានមកបំពេញបេសកកម្មមនុស្សធម៌នៅកម្ពុជាជាពិសេសការផ្តល់ជំនួយមនុស្សធម៌សម្រាប់សហគមន៍ខ្មែរឥស្លាម ឯដំអគ្គរដ្ឋទូតបន្តថាសាសនិកឥស្លាមនៅកម្ពុជាដែលមានប្រមាណជា50ម៉ឺននាក់នៅតែបន្តមានតម្រូវការជំនួយពីបរទេសតាមរយៈរូបភាពផ្សេងៗដូចជាជំនួយមនុស្សធម៌ការកសាងហេដ្ឋារចនាសម្ព័ន្ធសាសនានិងសង្គមនិងការអភិវឌ្ឍវិស័យអប់រំជាដើម ហើយក្នុងនោះប្រទេសម៉ាឡេស៊ីជាប្រទេសម្ចាស់ជំនួយធំចម្បងមួយនៅក្នុងការជួយអភិវឌ្ឍវិស័យទាំងនេះសម្រាប់សហគមន៍ខ្មែរឥស្លាមនៅកម្ពុជាជាមួយគ្នានេះផងដែរតទៅហាជីហារីសហ្វាស៊ីឡាក្នុងនាមជាអ្នកដឹកនាំប្រតិភូបេសកកម្មរបស់មូនីធីយាយាសាន់សាឡាមមកកាន់កម្ពុជាតទៅបានសម្ដែងនៅអារម្មណ៍សប្បាយរីករាយនិងថ្លែងអំណរគុណចំពោះស្ថានទូតម៉ាឡេស៊ីប្រចាំកម្ពុជា ដែលបានទទួលស្វាគមន៍រូបលោកក៏ដូចជាគណៈប្រតិភូរបស់លោកយ៉ាងកក់ក្តៅនៅពេលនេះតទៅហាជីហារីសហ្វាស៊ីឡាបញ្ជាក់បន្ថែមថាកន្លងមកបេសកកម្មមនុស្សធម៌របស់យាយាសាន់សាឡាមសម្រាប់ជួយដល់សហគមន៍ខ្មែរឥស្លាមនៅកម្ពុជានេះគឺយើងបំពេញដោយយកចិត្តទុកដាក់បំផុតទាំងកម្លាំងកាយនិងកម្លាំងចិត្តហើយមូនីធីសាឡាមនឹងបន្តបេសកកម្មបែបនេះសម្រាប់សហគមន៍ខ្មែរឥស្លាមផ្សេងៗទៀតនៅកម្ពុជា ប្រធានអង្គការស៊ីដូលោកមូហាម៉ាត់សូឡៃម៉ានដែលជាអ្នករៀបចំនិងសម្របសម្រួលបេសកកម្មមនុស្សធម៌របស់មូនីធីសាឡាមមកកាន់កម្ពុជាបានប្រាប់ទូរទស្សន៍មូស្លីមកម្ពុជាឲ្យដឹងថាបន្ទាប់ពីបានជួបសម្ដែងការគួរសមជាមួយនឹងឯកអគ្គរដ្ឋទូតសហព័ន្ធម៉ាឡេស៊ីប្រចាំកម្ពុជារួចមកក្រុមប្រតិភូនៃមូនីធីសាឡាមរបស់ម៉ាឡេស៊ីនឹងបន្តបំពេញបេសកកម្មមនុស្សធម៌ទៅកាន់សហគមន៍ខ្មែរឥស្លាមនៅក្នុងខេត្តចំនួន2គ
ការអភិវឌ្ឍសហគមន៍ខ្មែរអ៊ីស្លាមនៅលើវិស័យសំខាន់ៗមួយចំនួនដូចជាការផ្តល់ជំនួយមនុស្សធម៌ការកសាងវិហារអ៊ីស្លាមការផ្តល់ជំនួយផ្នែកអប់រំនិងសុខភាពជាដើម ហើយបានហូបអាហារថែទាំជំងឺជាគ្រឹះស្ថានទុននៅនេះហើយថ្ងៃនេះនឹងបន្តដំណើរទៅខេត្តកោះចេះដូច្នេះហើយដើម្បីមានកម្មវិធីមនុស្សធម៌ហើយនឹងកម្មវិធីសុខភាពនិងសុខភាពNSI ហើយនឹងខេត្តNSI ក៏យើងមានកម្មវិធីយ៉ាងដែរគឺនៅខេត្តបងខ្មុំនៅភូមិជនីភូមិជនីគឺកម្មវិធីខតតាន់ហើយនឹងកម្មវិធីជាមួយកូនសិស្សសាលាហើយនឹងកម្មវិធីផ្តល់ជំនួយទៅដល់អ្នកក្រីក្រតាមពិតទៅយាយសាន់សាឡាមឬក៏មូលនិធិសាឡាមហ្នឹងគ